យកមរតកពលតាំងប្រថៃបាទមកវាយនៅស្រុកខ្មែរនេះដាក់ឈ្មោះផ្សេងបាទឈ្មោះគេទៅមិនបានចាំមកតែចាំតែឈ្មោះបាននៅថៃគឺយកមរតកពលតាំងប្រថៃបាទគាត់នេះអាយុ24ឆ្នាំ1.70បាទមកពីអាស៊ីសកេតតកលាចំហឆ្វេងបាទកលាក្បាច់ចំហឆ្វេងគេហៅថាពីមើលបាទប្រកួតចុងក្រោយយ៉ាងចាញ់កលករសៅអេសបាទសៅអេសក៏អអាចារ្យបាទនេះ
បាទមកជួយឆ្វេងនេះពេញវារោក៏ខោប៉ះសាមរ៉ៃកែទៅអូyou
មិនខ្លាចទេអាសម្រាប់ការប្រកួតមួយនេះទី3បិទទៀតបាទទឹកទី4ឥឡូវទឹកទី3តាមចុះដើមទឹកមុននឹងចូលនេះគឺត្រូវបានបាទពលមានកីឡាករថៃបាទអាវិធីក៏បាទក៏ដូចជាហ្វាំងគេសុំឲ្យថៃវាយអស់សមត្ថភាពបាទកុំឲ្យថយបែបនេះបាទថៃលំដាប់បុកសុំបីតាកីឡាករបាទរ៉េមបងបាទរ៉េមបងតែបុកបាទមកក៏ថយឲ្យស្ទឹងមកល្អបាទនេះណាទៅនេះណាទៅអាយ៉ាអាយ៉ាដល់ហើយហ្នឹងហើយអូអូចរន្តទី5ទឹកបៃព្រាត់បាទសម្ដាសូសានមកគូក្រហមជាមួយនឹងកីឡាករថៃបាទមកកនផងឬក៏បាទយុគមរកតសង្ឃប្រថៃបាទថៃចង្វាក់នេះគេថយបាទកីឡាក្បាច់គេថយហ្នឹងហើយតែដល់ចុងវាយមិនថាល្អទេមិនដែរបាទខំស៊ីអត់ឲ្យហ៊ានបដូរទេបាទឥឡូវសម្ដាសូសានមកចាប់ដើមថយវិញបាទតែថយនេះថយទាត់មុនមុនWe'll be right back.
ើយចាញ់អត់អស់ចិត្តទៀតហើយមកទៅហើយអូបាទសូសានមកអត់តរចាស់មកចឹងឃើញថាស្វិតស្វាញមែនទែនការប្រកួតមានទៅសង្ឃឹមថាការសំងពណ៌របស់បងប្អូនបាទគឺពេញចិត្តបាក់បាក់ទៅទីបានមកបាទបន្តពីខ្លួនឯងគូប្រកួតឲ្យសន្លប់ក្នុងទឹកទី5ជ័យជំនះនឹងខ្លាចជាម្ចាស់ប្រាក់មានរបស់ការបោបានទៅលើបងគូក្រុម